OK សួស្តីបងហ្នឹងហើយអឺ idol ក្នុងចិត្តខ្ញុំហេតុអីបងដាក់ឈ្មោះដុំហ្វៀម តាមពិតកាលហ្នឹងដេកយល់សព តែឈ្មោះពិតឲ្យគេស្គាល់ ឈ្មោះពិតឈ្មោះស័កសេរីវុឌ្ឍ បងមាន tip អ្វីចែកសម្រាប់អ្នកដែលស្រឡាញ់នៅក្នុងការវិស័យក្នុងការផលិតមាតិកាឬក៏ថតវីដេអូ tip អត់មានអីវែងឆ្ងាយទេបើស្រឡាញ់ប្រញាប់ធ្វើឲ្យបានលឿន បាទ លឿនផុតកាន់តែល្អព្រោះថាបើយើងចាំយើងចេះហ្មងណាមិនដឹងកាលណាចេះទេប៉ុន្តែបើយើងធ្វើធ្វើបដាខុសបដាអីបដាទៅអាពេលដែលយើងខុសអាពេលដែលយើងតហ្នឹងយើងទៅរុករកដំណោះស្រាយអញ្ចឹងអាពេលហ្នឹងឯងដែលយើងនឹងចេះ tip គឺមានតែមួយទេចាប់ដើមកាន់តែលឿនកាន់តែល្អ តើត្រៀមចិត្តយ៉ាងម៉េចខ្លះក្នុងការទទួលយកផលល្អនិងផលអាក្រក់ សម្រាប់ការត្រៀមចិត្តខ្ញុំគិតថាត្រៀមទី1គឺត្រៀមរវល់ព្រោះនៅពេលដែលយើងមកធ្វើនេះដំបូងគឺខ្ញុំជឿថា10គឺទាំង10ហើយគឺធ្វើបដាធ្វើការបដាឬក៏រៀនបដាអញ្ចឹងមានន័យថាយើងថែមការងារមួយទៀតទៅលើអីដែលយើងកំពុងធ្វើអត់ហើយអញ្ចឹងយើងនឹងហត់ជាងមុនអញ្ចឹងត្រៀមមួយទី2គឺត្រៀមពេលខ្លះយើងធ្វើចេញទៅគឺអាចទទួលផលអាចមិនទទួលផលហើយអាចទទួលផលល្អអាចទទួលផលអត់ល្អអញ្ចឹងគឺត្រៀមទទួលយកទទួលយកការរិះគន់ទទួលយកការដែលផុសទៅអត់មានគេមើលគេ like គេ share តែក៏ត្រូវតែត្រៀមទទួលយកត្រៀមទទួលយកជោគជ័យដែរព្រោះវាអាចនឹងមកដែរជោគជ័យ បាទបាទ OK អរគុណច្រើនបង